នរបស់ផងដែរនេះចាស់ហើយនៅជើងចាស់ជើងហួយជើងកាត់មកទីឆ្លងកាត់ទៅទៅនេះបានអាលាទៅព្រៃពូតាមរ៉ាអនហើយធ្វើកូនជ្រូកមួយបងប្អូននេះលៀងឆ្លងឆ្នាំជួបលៀងឆ្លងឆ្នាំជ្រូកកដោថ្ងៃអាទិត្យជ្រូកកដោតែកាត់ក្បាលបាទបងប្អូនកាត់ក្បាលបាទហ្នឹងហើយចាំបន្តិចទៀតបងប្អូនទស្សនាទាំងអស់គ្នាហ្នឹងហើយចិត្តឆ្អិនចិត្តឆ្អិននេះបងប្អូននេះតឹមប្រែមិញហ្នឹងហើយវល់វេសានវល់វេសានបាក់បាក់បាក់ចូលមកនោះបាទទៅដាក់ឆ្អិននេះជើងបងឡាប់ជើងឆ្អិនជើងគូងរួយគូងគូងហ្នឹងហើយហ្នឹងដាក់ជើងឆ្អិនជើងគូងរួយគូងឃើញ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 ទៅមកនេះបងបងឆ្អិននេះនេះ
ៃតៃនោះនេះអាងនោះនេះអាងនោះនេះអាងអូបងប្រែមកខាងទៀតចិត្តចិនណាដកជីកជាប់ជីកសិនណាច្រៃសិនណាបើច្រៃពធូអញ្ចឹងបានចាំឯនេះទុកចោលចាំរួចបបលដាក់ចងវិញអឺចោលមកដាក់គូដកដាក់គូឡើយតរៃតតចងចោលចោលយកមកជិតចានណានេះបងប្អូនជិតឆ្អិនណានេះណៃបាយឯងបាយលៀបឯងបានហើយប៉ណ្ណឹងមកហូបស្បាយយកបានហើយបាយលៀបឯងហូបស្បាយឯងលៀបវាហើយនេះបងប្អូនជិតឆ្អិនយើងលៀបគ្រឿងវាបន្ថែមតិចទៀតនេះឲ្យវាចូលជាតិឲ្យឆ្ងាញ់អត់យកឲ្យកោស្បាយអញ្ចឹងព្រោះអត់ឆ្អិនទៅអត់ឯងទៅដងដល់បងប្អូននេះជ្រូកកដោហ្នឹងនេះបងប្អូនជិះឆ្អិនណាបងនេះនេះជិះឆ្អិនណាបងប្អូនតិចទៀតចានជិះចានណាស់ទឹកអីវះចឹងវះចឹងចូលចឹងចូលចឹងណាស់ទឹកតើវះអស់អមមានបាយផ្លូវក៏បាយផ្លូវទៀតចូលចូលចេះចូលឆ្លោតពីវាឆ្នោតទៅណាអីស្អិនណាហើយលីដល់នេះដល់មូលដល់មូលយ៉ាងហ្នឹងយកគេបុកមិនធ្វើបាច់ចិនធ្វើយ៉ាងហ្នឹងវាស្ងោសិនតើតែយើងអ្នកវាស្ងោហ្នឹងគេធ្វើជក់ខ្វាយហ្នឹងគេធ្វើឆ្ងោមកពុះសិនហើយបានគេលើកយកមកប្រឡាក់ឯងហ្នឹងគេចឹងដែរអានេះយើងអាងហ្មងយាយប្រឡាក់ខ្វាយតែយើងនេះគេណាអាងនឹងឆៅចឹងហ្មងស្អិនណាយើងស្អិនអីទេចេះដល់យើងស្អិនចាំនេះអីយ៉ាងកើតឲ្យយាយហ្នឹងយូនឹងហើយវាឆ្ងាញ់ហ្នឹងឆោតទៅនឹងទៀតត្រង់ស្បាយស្រួយអស់ហើយនោះអត់ណាលឺហ្នឹងអត់ចាំបងបងនេះនេះឈប់ឈប់មកនេះមកនេះមកនេះនេះដាក់ខ្លួនមកជូតទៀតហ៎ជូតកដោបងអូនជូតកដោអង្គ
ាធំនេះតិចហែកអាធំនេះធំតិចមើលប្រលះនេះអាកន្លែងនេះនេះសាច់ហ្នឹងហើយមើលអារៀងឆ្អិនណាអាឆ្អិនណាហ្នឹងហើយចង់មកហ្នឹងហើយអញញ៉ាប់កាត់ចឹងញ៉ាប់កាត់មកគ្លោហើយអត់ទៅក៏បើចោះជាប់ហើយវាអត់ទេ